Ok, sự đây ngạc này ngày này dùng vào mà chụp cho mỗi video thứ mấy snap Autodesk Remake cho mỗi version thứ mấy EP-01 ok ở đây khi bạn upgrade reroll ở hai snap software bậc nhóm cứ khi pra 17 tiếng chúng mình này đang bị AutoCAD SketchUp 3ds Max Corona V-Ray Photoshop Vintex Lumion cho mỗi những DaVinci Resolve ok đây này video này cứ khi thua cả introduction xâmรับAutodesk Remake chỉ chấm hiện 4 basic hay là first step bảo dưỡng nhé chẳng Autodesk Remake cứ chỉ cầm vị thi xâmรับdưỡng thua cả build 3D volume cái đó chỉ build 3D image cái đó chỉ animation chẳng ở cả customize bảo viết cứ miền phép từ lùm từ lì và bộ tệ tông cho mình software này cứ vị tríประเภทsoftware របស់ក្រុមហ៊ុនដ៏ធំមួយដែលឈ្មោះថា Autodesk អញ្ចឹងមុននឹង start up វាដំបូងហ្នឹងគឺខ្ញុំចង់បង្ហាញទាំងអស់គ្នាសម្រាប់ទៅលើអ្នកដែលគាត់មិនធ្លាប់មានបទពិសោធន៍នៅក្នុងការប្រើវាសោះអញ្ចឹងទី1សម្រាប់2023ឥឡូវហ្នឹងគឺគេ update រហូតដល់2024សម្រាប់2024នោះគឺicon របស់វាគឺដាក់ AutoCAD 3ds Max 2024ក៏ប៉ុន្តែពេលដែលយើង open file ទៅគឺវាដាក់ថា 3D Autodesk 3ds Max Olympus អញ្ចឹងយើងចាប់ផ្ដើមធ្វើការ start ក្នុងការបើកវាដំបូងអញ្ចឹងយើងជំហានដំបូងនេះគឺយើងចាប់ផ្ដើម start up សម្រាប់អ្នកដែលគាត់មិនធ្លាប់មានបទពិសោធន៍ឬក៏មានបំណងចង់រៀនទៅលើ software មួយនេះគឺមើលវីដេអូរបស់ខ្ញុំតាម step នីមួយៗទៅគឺពួកគាត់នឹងអាចប្រើប្រាស់បានអញ្ចឹងតាក់ទងជាមួយនឹង software មួយនេះគឺខ្ញុំនឹង share នឹងចែកម្លែកទៅតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ប្រើកន្លងមកអញ្ចឹងទាំងអស់គ្នាអាចlet's do it ទាំងអស់គ្នាអញ្ចឹងពេលដែលយើងបើកមកviewport របស់វានេះគឺ section ជា4 part ណាអញ្ចឹងទាំងអស់គ្នាបើសិនជា set up មកដំបូងទេទាំងអស់គ្នាអត់មាន tool ទាំងអស់នេះទេបាទជួរទី1ទី2នេះអានេះគឺជា script ដែលខ្ញុំបាន install មកបាទតាក់ទងជាមួយនឹងការប្រើ G ល្បាក់ load material ក៏ដូចជា asset អីផ្សេងហើយនេះគឺ tool ជាមួយនឹង plugin V-Ray ណាអញ្ចឹងនេះពេលដែលយើងបើកមកគឺ Autodesk 3ds Max 2023អញ្ចឹងបើសិនជា update ទៅដល់ version 2024វាដាក់ថា Autodesk 3ds Max Olympus អញ្ចឹងពេលដែលយើងចាប់ផ្ដើម start up first step ដំបូងនេះគឺ viewport ទាំង4នេះគឺវាខុសប្លែកពី viewport software ផ្សេងដែលយើងធ្លាប់ប្រើដែលពួកយើងជាទូទៅនិយមប្រើប្រាស់ទៅលើ SketchUp ណានៅក្នុងការ build up 3D ព្រោះដោយសារវាមានលក្ខណៈស្រាលហើយក៏ដូចជា build លឿនទៅលើ form model លក្ខណៈឆុងក៏ប៉ុន្តែបើសិនជាលក្ខណៈយើងជាលក្ខណៈ mass ជាលក្ខណៈ organic អីផ្សេងពុតពេលអីផ្សេងគឺ 3ds Max នេះគឺ the best មែនតើអញ្ចឹងសម្រាប់ការបែងចែក viewport របស់វាគឺយើងអាចប្រើទៅលើ icon tool ដំបូងគឺប្រើទៅលើ icon tool មួយនេះអញ្ចឹងយើងដាក់ម៉ៅមកចំកន្លែងសញ្ញាព្រួយនេះមកគឺវាមានពាក្យថា create a new viewport layout tab អូខេអញ្ចឹងយើងយកឧទាហរណ៍យើងចង់បាន single tab គឺយើងយកបែបនេះមកហើយបើសិនជាយើងចង់បានជាលក្ខណៈ two viewport គឺយើងយកបែបនេះមកអញ្ចឹងអានេះគឺការ create ឥឡូវឧទាហរណ៍ខ្ញុំយក section 3 part អញ្ចឹងវានឹងចេញ3 part ឲ្យយើងចេះហើយកន្លែងនេះគឺវានឹងបញ្ជាក់អក្សរនេះ top front អញ្ចឹ
ជាមួយនឹង left អញ្ចឹងកន្លែងនេះគឺយើងអាចកែបានណាគឺយើងអាចគ្រាន់តែដាក់ mouse បន្តមកគឺយើងអាចសេរីចេះបានអញ្ចឹងខ្ញុំគ្រាន់តែប្រាប់អ្នកទាំងអស់គ្នាទូទៅទេគឺខ្ញុំនឹងធ្វើការ detail ទៅតាម step និង part នីមួយៗអញ្ចឹងខ្ញុំឲ្យវាមកជា for part ចេះសិនអញ្ចឹងអានេះគឺជាការ start up software នឹងជំហានដំបូងតែម្ដងណាអញ្ចឹងសម្រាប់ជំហានបន្តទៀតគឺខ្ញុំនឹងចាប់ផ្ដើម detail ប្រាប់ទាំងអស់គ្នាទៅលើ tool និង shortcut key មួយចំនួនដើម្បីធ្វើការប្រើប្រាស់ software មួយនេះ